ដីទយុបាយជាស្គាល់ពាក្យសំដីទីប្រមាថព្រៀងជាងស្ដាយ ដូចតាមអាសាមកយ៉ាក្រុមអាយ៉ាសាច់ណា ឯងត្រូវណាស្ដាប់បន្ទូលអញជានៅចុងក្រោយ មិននឹងងាប់មុននឹងឯងមកទៅ គេត្រូវតែនិយាយប្រាប់គេឲ្យបានណាច្បាស់ណា នៅក្នុងពេលនេះប្រហែលឯងទុកសៃមរណា ឯងប្រមាថជាស្នាស្ដេចនេះណា ទៅតែសូនអាសានយើងចាត់សេរីស្នាអាថ្វាយនេះថាបានណា ជួយ បានន័យថាអាមុខអ្វីក្បាលឯងនេះគឺជាស្ដេចកញ្ចុងនេះ អើ ថ្ងៃនេះអញនឹងវាយនេះទៅតែឆ្អើហើយ ណែ អាក្មេងតូចអាតក់លក់ យ៉ាងម៉េចអាកញ្ចាស់ទឹកងាប់ យើងចង់ប្រាប់ឯងឲ្យបានច្បាស់ថា មួយជីវិតរបស់អញមិនដែលមានអ្នកណាគេប្រមាថទៅជាស្ដាអញនោះទេ។ ដូច្នេះបើសិនជាឯងតាំងនៅហាទៅហាន់ខ្លាចយ៉ាងដូចនេះហើយនោះ អញបញ្ជូនឯងទៅជួបស្ដេចមច្ចុរាជតែម្ដង អាស្ដេចនេះចរៃអាកន្លងមកគ្មានអ្នកណាហ៊ានមើលងាយនៅប្រជាស្ដាររបស់អញទេ ឯពេលនេះរកឲ្យរូបអញវាអ្នកបែកក្បាលរបស់អញ បងដឹងទៅមើល អាមនុស្សសាដូចជារូបអញមានសមត្ថភាពបែកក្បាលនៃស្ដេចប្រជុំនេះដូចជារូបឯងទេ ឯងអាប់លើកនេះដំបូងផ្ទៃរបស់អញលើកមកអជាមួយនឹងអញវាយឲ្យដល់ឈ្នះចាញ់តែម្ដង អើវាថាចេះឯងឲ្យក្រែងចេះគេ ចេះឯងប៉ុនតលេចេះគេប៉ុនសមុទ្រ បើជីវិតមនុស្សមិនចេះសន្មត់ប្រាស់ច្បាស់ប្រាកដច្បាស់ជាងរត់នេះ អាអាស្ដេចនេះស្រ័យមិនបាច់និយាយកំណាប់កាក់លោកឲ្យអញស្ដាប់ច្រើនទេ នេះលើកអាវុធរបស់ឯងមកទុះស្មោះតសក្តិជាមួយនឹងអញតែម្ដងមក អាយើងមិនស្មានថាឯងវាធ្វើได้ខ្លាំងគ្រាន់បើវិញ វាយដៃរបស់ឯងក៏មិនធម្មតាដែរ អាចយកใจជំនះស្មាន